អរសួស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់ Channel Arian IT សាជាថ្មីម្ដងទៀតខ្ញុំខែនេះខ្ញុំនឹងណែនាំអ្នកទាំងអស់គ្នាទៅបង្កើតរបៀបនៃការធ្វើនេះធម្មតាសម្រាប់ដាក់នៅលើចម្រៀងឬក៏ដាក់នៅលើផ្សេងផ្សេងតោះឥឡូវយើងទៅសិក្សាទាំងអស់គ្នាអញ្ចឹងទីមួយយើងបើកម្មវិធី Adobe Photoshop យើងអត់បានចឹងអានឹងគេនិយមប្រើណាឧទាហរណ៍ថាអ្នកណាដែលធ្វើ original បទចម្រៀង original អីទៅយើងអាចធ្វើទៅ design យ៉ាងម៉េចស្អាតកាត់តជួយចង់ម៉េចយើងយក tool ឲ្យមកប្រើខ្លះចឹងណាចឹងអានឹងគឺជាចំណុចសំខាន់ដែលយើងត្រូវចេះណាអញ្ចឹងមុនដំបូងឥឡូវខ្ញុំបើកនេះដបคลิกមកនឹងរៀនរអល់ដបคลิกអីជិះជិះអស់ហើយអញ្ចឹងខ្ញុំបើកយក background មួយសិនមក background បានបោះផលិតកម្មថតបាទបន្តមកទៀតយើងឥឡូវខ្ញុំយកមួយនេះ30សិនមួយបន្តមកខ្ញុំយករូប background ខ្ញុំត្រូវធ្វើបាទបន្តមករូបកាត់មួយទៀតបាទយករូបមួយយកម្ដងទាំងអស់ហ្នឹងនេះ logo បាទបន្តមកទៀតយើងយករូបដែលខ្ញុំកាត់ស្រេចបាទរូបខ្ញុំកាត់ស្រេចឯណាចេះនៅឯណាចេះនេះរូបកាត់ស្រេចបន្តមកចុច open ណាបាទទៅមើលមកទាំងអស់ហើយណាហ្នឹងអូខេអញ្ចឹងអានេះរូបសម្រាប់ធ្វើជា background ហ្នឹងហើយរូបនេះគឺរូបដែលខ្ញុំកាត់ស្រេចហ្នឹងហើយព្រោះយើងចំណាយពេលកាត់នឹងយូរអញ្ចឹងអានេះរូបដែលយើងត្រូវចម្លង background មកធ្វើចម្លងទំហំអញ្ចឹងយើងចម្លងយ៉ាងម៉េចអញ្ចឹងកន្លែងនេះគឺដើម្បីចម្លងទំហំគឺស្រួលទេយើងចុច control A M បាទបន្តមកចុច OK អញ្ចឹងយើងបានទំហំក្រដាស់មួយតែម្ដងណារីបិទនឹងចោលមកបាទបន្តមកទៀតគឺយើងបានហើយអញ្ចឹងលុបអានឹងចោលមកណាអូខេតោះឥឡូវយើងរៀនមកកាត់ទាំងអស់គ្នាមកហ្នឹងហើយឥឡូវយើងបានកណ្ដាស់ថ្មីហើយរៀនមកកាត់ទាំងអស់គ្នាអញ្ចឹងមុនដំបូងយើងទាញ background ចូលអញ្ចឹងយករូបមើលរូប background យើងនៅឯណាណាកុំតើខ្ញុំដើររៀងយូរបន្តិចណាដោយសារតែទំហំវាតូចតែអញ្ចឹងពេលយើងបង្កើតទំហំធំវាដើរមកគៀងហើយវាអត់ចូល support ជាមួយនឹងណែកម្មវិធីថតរបស់ខ្ញុំរសាខ្ញុំយកទំហំអានេះធំពេកអញ្ចឹងខ្ញុំកាត់វាចូលមកហើយបិទរូចខ្លះដើម្បីកុំឲ្យកុំទៅយើងវាដើរយឺតណាហ្នឹងតោះអូខេអញ្ចឹងមកយើងបានទំហំមួយនេះហើយយក background ត្រឹមនេះមកអញ្ចឹងយើងសារ៉េវាស្អាតមកពេញអាហ្នឹងមកឬយកគ្រប់មកកាត់ហ្នឹងហើយគ្រប់មកកាត់ប៉ាំងអ៊ីនធើប៉ាំងមកដាច់ហើយអញ្ចឹងរូបយើងរៀងតូចអញ្ចឹងយើងដើររៀងលឿនទីគេអញ្ចឹងបន្តមកទៀតគឺយើងយក logo មកដាក់នេះ logo អញ្ចឹងយើងក្រទាញមកដាក់មកនេះលេងលើនឹងមកជាការស្រេចយើងបិទនឹងចោលមកហ្នឹងឃើញនេះ logo អញ្ចឹង logo ក៏ធំដែរអញ្ចឹងធ្វើកុំទៅដល់យឺតដែរណាអញ្ចឹងចុចស៊ីហិជិបដើម្បីកុំឲ្យខូចទ្រង់ទ្រាយរបស់ logo បាទចុចស៊ីជិបទាញមកបាទទាញដាក់ចំកដាលមកហ្នឹងហើយយកប៉ណ្ណាទំហំប៉ណ្ណឹងឲ្យ enter ប៉ាំងមកយើងអាចយកដាក់កន្លែងហ្នឹងមកណាហ្នឹងបន្តមកទៀតគឺយើងត្រូវទាញរូបកាត់រូបអញ្ចឹងរូបយើងកាត់រួចមកយើងទាញមកដាក់គឹបឃើញអេហ្នឹងបន្តមកទៀតគឺយើងដាក់កន្លែងណាឲ្យស្អាតមកដល់ទៅនេះមកហ្នឹងឥឡូវយើងបិទរូបនេះចោលអូខេឥឡូវនេះគឺរបៀបកាត់គឺបានប៉ុណ្ណឹងហើយយើងបាន background ទាញរូបភាពអញ្ចឹងណាយើងបាន background ហើយរូបភាពអញ្ចឹងយើងដាក់បត់អីដែលយើងឆ្លាញ់មកឧទាហរណ៍បត់របស់លោកម៉ៅហាជីអញ្ចឹងឬមួយយើងអាចសរេរូបនេះក៏បានដែរណាយើងអាច stroke select list stroke មក layer style សំដៅ layer style ហ៎យក stroke អញ្ចឹង layer stroke ហ្នឹងគឺកែរូបភាពប្រហែលដាក់ពណ៌ខ្មៅអញ្ចឹងទេណាអញ្ចឹងយើងសរេមើលឲ្យវិញយើងគិតថាវាស្អាតណាយើងសរេមើលយើងអាចយកមួយនេះក៏បានដែរដាក់រៀងសឬក៏យ៉ាងម៉េចសរេមើល
ចឹងកន្លែងនេះអាចទាញបានណាដាក់អក្សរតិចតិចចែនេះនេះអក្សរតិចតិចចែមកចឹងអូខេមកចឹងអឺមកតែមកទៀតយើងចូលអក្សរមកសេនេះអាធូលអក្សរយើងរៀនរួចហើយណាហ្នឹងរួចយើងសេមកចឹងសេបាត់ឯគេដងស្ទឹងសង្កែអឺដងស្ទឹងសង្កែដងស្ទឹងសង្កែចឹងមកតែមកចុចលើមូធូលដូចចុច control សធីទីវាធំគេទីវាធំយមកណងអ៊ីនថាប៉ាំងមកឃើញទេណងសេមកដងស្ទឹងសង្កែឬមួយគេយើងចង់ដាក់សមោលតិចតិចក៏បានដែរយើងអាចចុច alt ជាប់ទីមក copy ហ៎ចឹងនេះ copy មកបានមួយទៀតអញ្ចឹងកន្លែងនេះយើងអាចដូរ style អក្សរបានដូរណែពណ៌អក្សរបានដាក់ពណ៌អីក៏បានដែរហ្នឹងដាក់ពណ៌ក្រហមឲ្យមកណាចុចលើមូធូលវិញយើងទាញចូលទៅវិញដើម្បីធ្វើអីគេណែអញ្ចឹងឃើញទេដងស្ទឹងសង្កែឃើញ style ពណ៌វិញអញ្ចឹងហ៎ឬជ្រៀងដោយយើងជ្រៀងដោយយើងអាច copy ហ្នឹងមកក៏បានដែរណាហ្នឹងហើយសេមកជ្រៀងដោយជ្រៀងដោយអងដោយចឹងមកដាក់អសឲ្យតូចទីមកបាទចឹងមកយកមកហាជីណាស់ចឹងមកយកកន្លែងអាចដាក់ stroke បានណាបើយើងអត់ចង់អានពូអសពឿនឹងទេអើចង់ដាក់អសពួយពួខ្មៅ stroke ពួសអបានហើយណាសពខ្មៅយើងដាក់ stroke មក layer layer style យក stroke ចឹងយក stroke ពួយកន្លែងនេះយក stroke ពួសមកណាដាក់ពួសមកគេណាគេណាចឹងមកគាត់ណាប៉ុណ្ណឹងយើងបានbackground មួយហើយបន្ទាប់មកយើង save មកចុច farm view យើងយក save ឬ save អស់មកយក save អស់មកតើមកយើងចុចលេខ format នេះយកពីតា JPG មកហើយដាក់ឈ្មោះមកដាក់អីក៏បានដែរខ្ញុំដាក់លេខ12មកខ្ញុំដាក់លេខដាក់ចេះមក ABC មកដាក់លេខ desktop ជា save ទៅជា yes ប៉ុន្តែជាការស្រាច់អញ្ចឹងពេលយើងបិទមកយើងបានរូបមួយយ៉ាងស្អាតតែម្ដងនេះគេនេះរូបយើងមួយហ្មងហ្នឹងសម្រាប់ដាក់ទៅលើ cover បတ်ចម្រៀងណាមួយអញ្ចឹងរូបនេះមួយហ្នឹងគឺរូបដែលយើង design នេះគឺរូបបងដែលនៅផលិតកម្មថនគាត់ design អញ្ចឹងណាហ្នឹងហើយក៏ design ក៏ធ្វើឲ្យយើងក៏ design ស្អាតជាងយើងណាហ្នឹងក៏ design ក៏ស្អាតជាងយើងគេហ្នឹងហ្នឹងនេះឃើញហ៎អញ្ចឹងក៏ design ជាងមិនកាត់ចឹងអញ្ចឹងការកាត់ការ design គឺយើងធ្វើលើ Photoshop ដូចគ្នាអញ្ចឹងបើយើងចង់បានអក្សរពើអីយើងស្លេចលើអក្សរពើនឹងមកណានេះក៏ design ក៏ដាក់អក្សរពើក្រហមអក្សរពើនឹងមកហ្នឹងឃើញហ៎គ្រាន់តែថាហេតុឲ្យរូបក៏ច្បាស់ជាងរូបយើងនេះរូបដោយសារតែរូបថតមកក៏ច្បាស់នេះអញ្ចឹងណាចឹងទៅគាត់ច្បាស់ហើយនេះដោយសាររូបយើងដោនឡូតតែយើងប្រថតពីកាមេរ៉ាកាណុងណាកាមេរ៉ាកាណុងដូចគាត់គាត់ថតផ្ទាល់ចឹងមកគឺកាត់មកស្អាតតែម្ដងណាហើយទីមួយគាត់ប៉ិនឌីហ្សាញទៀតគឺស្អាតតែយើងអត់សូវចេះឌីហ្សាញទេយើងបានតែប៉ុណ្្នឹងទេណាបាទអញ្ចឹងការឌីហ្សាញរបស់យើងគឺអញ្ចឹងណាគឺដូចបោះកាត់អញ្ចឹងហ្នឹងអូខេអរគុណច្រើនចំពោះការទស្សនាវីដេអូនេះបើសិនជាមានចម្ងល់ឬក៏ប៉ះពាល់ដល់កាលណាមួយយើងល្អអាច comment នៅខាងក្រោមដើម្បីខ្ញុំកែប្រែអូខេអរគុណច្រើនចំពោះការទស្សនាជួបគ្នានៅវីដេអូក្រោយទៀតបាទ